ដងខ្ញុំនេះគេណាជប់លេងផ្លែកដោស្រង់ស្អីកាននៅទីភ្លឺភ្លឺនេះទៅផ្លែកដោផ្លែកផ្លែកនេះមិនជាគេរហូបទេណាផ្លែកនេះផ្លែកដោไปมันเป็นเมื่อยุ่งๆๆเข้าอ่ะ